បាទសួស្តីបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់រាប់អានបាទអញ្ចឹងសម្រាប់ខ្ញុំបាទនាពេលនេះគឺខ្ញុំមានគំនិតថាបងប្អូនត្រូវតែជឿជាក់លើខ្លួនឯងហើយបងប្អូនត្រូវតែរៀនពង្រឹងកម្លាំងចិត្តខ្លួនឯងបាទដោយពាក្យចាស់ថានឿយមុនសំណុកក្រោយបាទឬព្យាយាមគង់បានសម្រេចឬក៏ខ្លួនទីពឹងខ្លួនបាទទាំងអស់នេះគឺជាពាក្យពេចន៍គឺជាគំនិតអប់រំល្អល្អដែលជួយពង្រឹងស្មារតីជួយពង្រឹងភាពជឿជាក់របស់យើងឲ្យយើងក្លាហានហើយយើងហ៊ានបំពេញនៅកិច្ចការដែលយើងចង់ធ្វើចង់សម្រេចនាពេលអនាគតបាទដូច្នេះសម្រាប់បងប្អូនក្តីសម្រាប់ខ្ញុំក្តីបាទសិនជាបងប្អូនចង់សម្រេចនៅគោលបំណងរបស់ខ្លួននៅក្នុងជីវិតចង់បានជីវិតគ្រួសារដែលមានសុភមង្គលចង់បានជីវិតគ្រួសារដែលមានសេចក្តីសុខភាពរីករាយក្នុងគ្រួសារនោះបងប្អូនត្រូវតែពង្រឹងចិត្តខ្លួនឯងហើយត្រូវបណ្ដុះស្មារតីក្លាហានថាយើងនឹងអាចធ្វើអ្វីដែលខ្លួនយើងចង់ធ្វើបាទឬក៏យើងជឿជាក់ថាបើអ្នកដទៃគេធ្វើបានយើងក៏ធ្វើបានបាទបើអ្នកដទៃសម្រេចជោគជ័យបានយើងក៏អាចសម្រេចជោគជ័យបានគ្រាន់តែថាបើគេធ្វើមុនគេសម្រេចមុនយើងធ្វើក្រោយយើងសម្រេចក្រោយអូខេសំខាន់គឺយើងកុំបោះបង់ការតាំងចិត្តការព្យាយាមពេលបីដូចជាប្រពុតបានអប់រំយើងថាសំខាន់យើងចង់សម្រេចអ្វីមួយនៅក្នុងបច្ចុប្បន្ននេះគឺទី1យើងត្រូវតែមានឆន្ទៈច្បាស់លាស់មានបង្គោលម្ដងច្បាស់លាស់ការប៉ងប្រាថ្នាច្បាស់លាស់ទី2យើងត្រូវមានការព្យាយាមការខិតខំធ្វើដោយមិនដំអែតំអាក់ដោយមិនខ្ជិលច្រអូសនឹងកិច្ចការដែលយើងប៉ងប្រាថ្នានោះហើយទី3យើងត្រូវតែចង់តាំងចិត្តធ្វើឲ្យមែនទែនយើងតាំងចិត្តធ្វើឲ្យអស់ពីចិត្តពីចောင်းយើងតាំងចិត្តធ្វើឲ្យរហូតទាល់តែបានសម្រេចទី4បើសិនជាការធ្វើនោះវាមានការខុសឆ្គងឬការបរាជ័យឬមិនទាន់សម្រេចយ៉ាងណាចូលយើងកុំបោះបង់ចូលយើងព្យាយាមបានធ្វើម្ដងហើយម្ដងទៀតរហូតទាល់តែបានសម្រេចបានអរគុណសម្រាប់ការមើលវីដេអូខ្លីនេះហើយសង្ឃឹមថាបងប្អូននឹងតាំងចិត្តធ្វើនៅអ្វីមួយដែលបងប្អូនប៉ងប្រាថ្នានោះឲ្យបានសម្រេចបាទអរគុណពីខ្ញុំបាទវាសនាទីតាំងវីដេអូដែលខ្ញុំថតនេះគឺចេញពីទឹកដីកម្ពុជាបាទអរគុណច្រើន